ស្រ័យសម្បត្តិស្ពីរ៉ូណានេះគឺទៅលើជំងឺទូទៅអ្នកមានបញ្ហាក្រពះពោះវៀនរោគស្ត្រីរ៉ាំរ៉ៃធ្លាក់សដុំសាច់ដុំគីនិយាយទៅជំងឺគ្រប់ប្រភេទទាំងអស់អ្នកដែលកត់អាសាកោសខ្យល់អាសាហប់ហត់ថប់ធ្ងន់អីហ្នឹងគឺអាចប្រើបានប្រកាយមែនតើសម្រាប់អ្នកដែលហេវហត់ខ្សោះខ្សោយអស់កម្លាំងអត់សូវមានគ្រាប់ឈាមក្រហមព្រោះវាមានទូទៅក្នុងការបង្កើតគ្រាប់ឈាមក្រហមបានច្រើនស្ទើរមកកំប៉ុងគឺមានយើងមាន500គ្រាប់មាន1200គ្រាប់និង300គ្រាប់អញ្ចឹងខ្ញុំសូមប្រាប់តម្លៃសម្រាប់តម្លៃ300គ្រាប់មកកំប៉ុង$25ទិញ1ថែម1ប្រម៉ូសិន500គ្រាប់មកកំប៉ុង45ទិញ1ថែម1បាន2ទិញ2ថែម14ប្រម៉ូសិនសម្រាប់1200គ្រាប់កំប៉ុងធំមកកំប៉ុង$95ទិញមកកំប៉ុងថែមជូន2កំប៉ុងទិញ2ថែម4ដូចគ្នាអញ្ចឹងក្រុមហ៊ុនគឺមានការបន្ថែមច្រើនមែនទែនទៅលើបងប្អូនទាំងអតិជនចាស់និងថ្មីសូមធានាជូនថាសារាយសមុទ្រនេះគឺធម្មជាតិសុទ្ធសាធអត់មានផលប៉ះពាល់ដល់សុខភាពបងប្អូនទេដោយសារវាជាសារាយនៅបាតសមុទ្រសម្បិតត្រីសាឡាមុនក៏ស៊ីសារាយនេះក៏មានកម្លាំងមាំមួនគឺវាអាចមានកម្លាំងហក់ដល់ទៅ4ម៉ែត្រផ្ទះល្វែងហើយខ្លាឃ្មុំដែលស៊ីត្រីសាឡាមុននេះក៏មានកម្លាំងខ្លាំងអាចអត់អាហារដល់ទៅ1អាទិត្យ